តែរឿងដែលយើងបដិសេធហ្នឹងវាបដិសេធជាមួយនឹងកម្មផលអត់បានញោមចង់បដិសេធកម្មយ៉ាងណាក៏ដោយញោមមិនអាចបដិសេធបានទេចង់ញោមថាអត់ទេកម្មហ្នឹងអាចបជាបានអាចបដិសេធបានក៏វាអត់មានប្រយោជន៍ដែលត្រង់ណាដែលយើងត្រូវបដិសេធបានទេញាតិញោមសេចក្តីនេះសំបីតែព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គមិនអាចគេចអំពីកម្មបានទេគេចមិនបានទេណាញោមប៉ុន្តែសូមឲ្យញាតិញោមថាមនុស្សក្រក្តីមនុស្សមានក្តីគេធ្វើបុណ្យឲ្យក្តីមិនធ្វើបុណ្យឲ្យក្តីសូមឲ្យញាតិញោមថាកុំឲ្យអស់សង្ឃឹមក្នុងឆាកជីវិតណាញាតិញោមស្ដាប់បានទេបានណាណាហ្នឹងហើយអោនអស់ហើយនៅអង្គរយចុកចកេះអីតែចង់មើលកុនឥឡូវពងកុនឥឡូវមើលកុនកុនឥឡូវហ្នឹងចុកចកេះហើយមិនទាន់ចាប់ធរហ្នឹងហើយញាតិញោមណាកុំតូចចិត្តអីព្រោះអីបានមិនឲ្យតូចចិត្តព្រោះខ្ញុំបានកើតជាមនុស្សបើខ្ញុំបានកើតជាប្រែតមិនដឹងបានមកស្ដាប់ធរអត់ណាញោមណាបើខ្ញុំបានកើតជាដេរឆានកើតសត្វគោនោះតើខ្ញុំបានមកស្ដាប់ធរឬក៏អត់បើខ្ញុំទៅកើតសត្វឆ្មាសត្វជ្រូកតើខ្ញុំបានមកស្ដាប់ធរឬក៏អត់អញ្ចឹងខ្ញុំបានកើតជាមនុស្សខ្ញុំមិនតូចចិត្តទេណាញោមណាណាញោមណាគេណោះឲ្យមិនព្រមណោះឯងណងាយកុំតូចចិត្តអីញាតញោមខ្លះតូចចិត្តម្ដាយឪពុកស្លាប់ចោលក៏គេតូចចិត្តអាត្មានោះហើយតូចចិត្តនោះហើយកាលម្ដាយឪពុកស្លាប់ថ្មីថ្មីនោះកាលញោមស្រីអាត្មាស្លាប់ទៅមុននឹងមកនៅវត្តប្រាសាទនាងខ្មៅនោះតូចចិត្តណាស់អត់ម៉ែគេនៅក្មេងប្អូននោះតូចតូចតូចចិត្តតលពេលគិតយូរទៅថាអ្វីដែលត្រូវព្រាត់នឹងវាព្រាត់តែអញ្ចឹងក្រាន់តែព្រាត់មុននៃព្រាត់ក្រោយមែនអត់ញោមក្រាន់តែព្រាត់មុននៃព្រាត់ក្រោយញោមថ្ងៃហ្នឹងញោមជួបជុំតែមិនប្រកាសថាថ្ងៃក្រោយញោមជួបជុំទៀតដែរទេជីវិតនៃមនុស្សសត្វដែលកើតមកមានយំមានសើចមានយំមានសើចមានព្រាត់ប្រាសនិងមានជួបជុំត្រូវអត់ញោមយ៉ាងណាថ្ងៃហ្នឹងញោមជុំគ្នាញោមថ្ងៃហ្នឹងញោមធ្វើបុណ្យជុំគ្នាញោមសប្បាយចិត្តអ្នកដែលគេការនោះគេសប្បាយចិត្តដែរថ្ងៃហ្នឹងណាការឲ្យបានភរិយាស្វាមីថ្មីថ្មីណាមិនសប្បាយណាយាយណោះហ្នឹងហើយសប្បាយចិត្តបានប្រពន្ធថ្មីថ្មីបានប្តីថ្មីថ្មីណាមិនសប្បាយណាញាតិញោមអត់សប្បាយដល់អាត្មាណាមិនដែលការគេហ្នឹងហើយណាមិនសប្បាយចិត្តញោមប៉ុន្តែសួរថាថ្ងៃការហ្នឹងថ្ងៃហ្នឹងមានអ្នកការគេជុំគ្នាតើថ្ងៃហ្នឹងមានអ្នកស្លាប់ដែរអត់មានអត់មានការជុំគ្នាក៏មានថ្ងៃហ្នឹងក៏ត្រូវមានថ្ងៃអ្នកស្លាប់ដែរប៉ិនដឹងទះអ្នកណាប៉ិនដឹងតែមានឥឡូវហ្នឹងពេលហ្នឹងដឹងតែមានបនខ្មោចប៉ិនដឹងត្រង់ណាជឿថាមានទេខ្ញុំហ្នឹងហើយអញ្ចឹងបានន័យថាថ្ងៃហ្នឹងមានអ្នកការសប្បាយតែថ្ងៃហ្នឹងក៏មានអ្នកស្លាប់ដែរថ្ងៃហ្នឹងមានអ្នកសើចថ្ងៃហ្នឹងក៏មានអ្នកយំដែររឿងអីដែលខ្ញុំត្រូវតូចចិត្តនោះណាខ្ញុំណារឿងអីដែលខ្ញុំត្រូវតូចចិត្តនោះគ្មានអ្វីដែលយើងត្រូវតូចចិត្តទេរឿងដែលយើងសំខាន់យកដាក់មកក្នុងចិត្តថាកុំឲ្យខ្ញុំតូចចិត្តមានតែខ្ញុំខំប្រឹងបំពេញអ្វីសម្រាប់ដែលខ្ញុំមិនឲ្យតូចចិត្តឥឡូវបំពេញអីបំពេញបន់ហ្នឹងណាសេចក្តីល្អហ្នឹងណាញាតិញោម
សេចក្តីល្អក្រណាស់ញាតិញោមប៉ុន្តែបើយើងធ្វើឲ្យមានវាមានញាតិញោមដែរលើកពាក្យមួយថាអញ្ចឹងអ្នកចេះធ្វើចេះព្រោះតែល្ងង់អ្នកល្ងង់ធ្វើល្ងង់ព្រោះតែចេះញាតិញោមដែរលើកពាក្យហ្នឹងហ៎តើអ្នកទៀបចេះតែទៀបព្រោះគេធ្វើខ្ពស់ឯអ្នកខ្ពស់ចេះតែខ្ពស់មកពីគេធ្វើទៀបបានន័យថាអ្នកទៀបចេះតែទៀបមកពីគេធ្វើខ្ពស់គេខ្ពស់មែនប៉ុន្តែគេមិនដែលច្រឡឹមច្រឡើសបើសដាក់ចាស់ប្រតិជាទេគេឲនលំតូនណាញាតិញោមមិនមែនយកបនសក្តនៈស្ដុកស្ដំមកអត់គ្រប់ចាស់ទុំឯអាហ្នឹងធំមែនខ្ពស់មែនតែគេមិនថាអ្នកខ្ពស់ឯគេថាអ្នកឆ្លើយចឹងអត់ញោមគេថាអ្នកឆ្លើយណាញាតិញោមណាបើតែអ្នកដែលទៀបគេធ្វើទៀបព្រោះតែគេចង់ខ្ពស់បានន័យថាអ្នកទៀបចម្រិតតែទៀបព្រោះតែខ្លួនខ្ពស់បានន័យថាខ្លួនឯងទៅអត់អីសោះបើអត់អីសោះទៀបរហូតប៉ុន្តែអួតដំកើងខ្លួនឯងថាខ្លួនឯងនឹងវាខ្ពស់ជាងគេដែរបនទៀមដែរទៅឯងតែអួតគេរហូតសិលមិញស្ដាប់ធោសិលមិញសំសិលសិលមិញសក្តីល្អប៉ុន្តែអ្នកចិត្តខាងគេដែរចេះតែថាសិលមិញឃើញផឹកផោះហ្នឹងអញ្ចឹងអាហ្នឹងហើយគេអាចថាអញ្ចឹងដែរណាញាតិញោមអ្នកចេះកាន់តែចេះព្រោះធ្វើល្ងង់អ្នកចេះហ្នឹងបានជាគេចេះកាន់តែចេះថែមកពីគេធ្វើល្ងង់ល្ងង់គេចេះសួរសួរដល់ត្រង់ហ្នឹងយ៉ាងម៉េចនៃហ្នឹងយ៉ាងម៉េចអាហ្នឹងធ្វើទៅវាយ៉ាងម៉េចអាហ្នឹងហើយមកគេកាន់តែចេះឡើងតើគេធ្វើល្ងង់ល្ងង់ទៅសួរមែនអាងចេះហ្នឹងតាំងខ្លួនឯងជាអ្នកក្រន់បើថាខ្លួនខ្ញុំចេះអ្នកណាដែលចេះខ្វះតាល់ញាតិខ្ញុំបាទឃើញអាត្មាទេកោកកោកស្រួលមិនតាល់ឡូវហ្នឹងឆ្លើយថាម៉េចឡូវហ្នឹងតើអ្នកណាដែលចេះថាខ្លាចតាល់ខ្វះតាល់ឃើញនោះញាតិខ្ញុំត្រូវតែតាល់ដំរីជើង4តែតែមានផ្្លាត់អ្នកប្រាជ្ញចេះស្ទាត់តែតែមានភ្លេចទុកចៅកដាលតលេតែតែមានលិចណាដើរតិចតិចគង់តែជាពុបចឹងអត់ញោមណាស់ញោមណាញោមដើររាល់ថ្ងៃហ្នឹងមរាវអីញោមណាចុច7បដាឬបើមាន7ចេះរាវរាវប៉ិនរាវយ៉ាងណានោះតែត្រូវដុំថ្មបន្តិចយ៉ាងហោចណាស់ក៏ថ្ងៃណាមួយបែកមេជើងមិនខានដោយសារអីអាហ្នឹងហើយដែលថាអ្នកចេះកាន់តែចេះព្រោះធ្វើល្ងង់ល្ងង់ហ្នឹងណាអាល្ងង់ដែលទៅសួរគេសុកចិត្តគេថាអីល្ងង់ល្ងង់ចាស់សួរឲ្យយើងយល់សិនញោមស្ដាប់ធនអញ្ចឹងដែរញោមចង់ចេះកាន់តែចេះខ្លាំងឡើងទោះឲ្យញោមប្រឹងស្ដាប់អ្នកណាក៏ដោយញោមស្ដាប់ទៅញាតិញោមអ្នកណាក៏ដោយអាចារ្យនិយាយក៏ស្ដាប់ទៅលោកអង្គណាទេក៏ស្ដាប់ទៅលោកគ្រូធម្មាចារ្យទេក៏ស្ដាប់ទៅឲ្យតែលឺធោះទេសុកចិត្តធ្វើខ្លួនឯងជាអ្នកល្ងង់កុំថាអញចេះហើយមិនស្ដាប់ទេលោកហ្នឹងទេធោះអាចឹងណាញាតិញោមណាអាហ្នឹងគេអត់សរសើរទេញាតិញោមណាអ្នកល្ងង់រឹតតែល្ងង់ព្រោះធ្វើចេះបានន័យថាខ្លួនឯងវាល្ងង់ហើយតាំងខ្លួនទៅអ្នកចេះហ្នឹងគេឲ្យឈ្មោះថាអ្នកល្ងង់ណាញាតិញោមរឿងចំណេះវិជាក្តីរឿងការចេះចាំធរអាវិន័យសិក្ខាសពគ្រប់ក្តីគេមិនមែនអួតខ្លួនឯងតែខ្លួនឯងចេះអត់ទាល់ទេអួតខ្លួនឯងរឿងធរញាតិញោមដែរឃើញគេជជែកគ្នារឿងធរហ៎ខ្លាទៅសន្និនិធម្មសាកិច្ចារឿងធរសន្និនិចុះសន្និនិឡើងឡើងទៅសៃកោប៉ុនមេជើងជជែកធរណាញោមហ្នឹងហើយនិយាយធរចុះនិយាយធរឡើងតែមិនស្រួលមិនស្ដាប់ទៅមិនមែនធរនិយាយបដាល់ឯណោះណាញោមណាដល់ហើយសន្តានិធយូយូទៅសន្តានិផ្សេងប៉ោងរស័យកប៉ប៉ាន់មេដៃអានឹងគេមិនហៅថាសន្តានិធទេគេមិនហៅថាសាក់សួរធទេបើយើងប្រកាន់អាស្មិមេនះដូច្នេះ
គេថាយើងនឹងឯងល្ងងរឹតតែល្ងងហើយតាំងខ្លួនឯងតែអ្នកចេះតើតាំងខ្លួនឯងតែអ្នកចេះញាតិញោមមើលចង្រិតមើលចង្រិតមានប៉ុន្មានចង្រិតតូចមួយប៉ុនស្រែកលឺនោះលឺញាតិញោមណាមើលរៃមើលអាត្មាព្រឹកមិញទេនៅកោះដេជោរៃយំបណាំងលោកទេណារៃវានៅលើដើមស្វាយច្រើននោះយំបណាំងលោកទេវាដឹងខ្លួនវាតូចប៉ុន្តែវាអួតទៅវាខ្លាំងហ្មងសំឡេងហ្នឹងញាតិញោមអានឹងហើយបើសិនជាមនុស្សអញ្ចឹងដែរខ្លួនឯងមិនចេះសោះវូនិយាយដូចជាអ្នកចេះមែនតើអញ្ចឹងជឿថាមានទេណាមានអត់ញោមមានខ្លួនឯងមិនចេះស្អីសោះនិយាយហាក់បីដូចជាខ្លួនឯងចេះឲ្យគេសរសើរមាំអាហ្នឹងអត់ផេះហើយក្រកាន់តែក្រព្រោះធ្វើមានអាម៉េចទៀតហ្នឹងក្រកាន់តែក្រព្រោះធ្វើមានអាខ្លួនឯងក្រមិនដែលដាក់ទេភាសាខ្មែរនិយាយថាឱនដាក់គ្រាប់ងើបស្កកពេលខ្លះទៅយើងក្របហើយយើងឱនដាក់គេគេអាណិតយើងណែញោមចឹងអត់ញោមមកអើក្រឱនដាក់គេគេអាណិតយើងណាអត់អង្គមកកំប៉ុងក្នុងកជើអត់អង្គមកកំប៉ុងក្នុងបាវក្នុងអីក៏ដោយពេលខ្លះទៅយើងឱនដាក់គេគេអាណិតឲ្យមកកំប៉ុងដែរតាអាហ្នឹងយើងគិតដល់ហើយទៅណាញាតញោមក្រកាន់តែក្រព្រោះធ្វើមានហើយបើសិនជាក្រហើយរឹកសិតតែមកបាវរឹកបើយើងនិយាយឥឡូវតែរឹកមកបេនក្រណាចឹងហើយគេខោថាអ្នកនឹងកាន់តែក្រហើយមកពីអត់ចេះអណបអត់ចេះអោនអោនដាក់ក្របកំភ្លេចពាក្យចាស់អញ្ចឹងខ្ញុំអោនទៅដាក់ក្របតែបើងើបស្កកោងកាងកោងកាចខ្លាំងខ្លាខូខើខំខះខិមខុំអីហ្នឹងអត់ទេញាតិខ្ញុំណាគ្មានបានអីទេគ្មានបានប្រយោជន៍អីត្មងអាហ្នឹងបើយើងនិយាយស្រួលស្ដាប់គ្មានបានអីទេព្រះសម្មាសម្ពុទ្ធណាញោមបានជាព្រះអង្គមកឲ្យសាវកព្រះអង្គសំដែងរិទ្ធបដិហាដោយសារព្រះអង្គលោកយល់ព្រះអង្គហាមព្រះមហាមោគ្គលានហាមព្រះមហាមោគ្គលានហាមភារទ្វាជៈមិនឲ្យសំដែងរិទ្ធយកបាទក្លំច័ន្ទអំពីរីជាកហសិទ្ធិយោថាណេសាវកអត់មានសំដែងរិទ្ធទេចាប់ពីពេលនេះតទៅបើសាវកអង្គណាសំដែងរិទ្ធសាវកនោះត្រូវបាត់ហេតុអីបានព្រះអង្គហាមឲ្យសាវកសំដែងរិទ្ធដោយសារតសាសនាពុទ្ធមិនមែនអួតអាងរឿងរិទ្ធទេមិនមានសំដែងរិទ្ធសម្រាប់ប្រាប់បរិស័ទទាញបរិស័ទឲ្យជឿរឿងរិទ្ធនឹងទេរិទ្ធអំណាចនឹងទេហេតុខ្វះអីសម័យព្រះអ្នកចេះមកកណោញាតញោមរិទ្ធដោយព្រះមហាមោគលានចង់ក្តាប់ផែនដីនៅដៃក៏បានព្រះមហាមោគលានហើយភារទ្វាជាកាត់កំពូលភ្នំទំហំ3គីអាវុធហោះឡើងពេញក្រុងរាជគ្រឿងញាតញោមយមកាបរិហារនោះសំដែងយកបាទខំច័ន្ទបរិជាខាសថៃធម៌ទំហំ1គីអាវុធក្តី3គីអាវុធក្តីហោះឡើងពេញក្រុងរាជគ្រឹះបរិស័ទទាំងឡាយភ័យស្លន់ស្លោអំបោឲ្យលោកដាក់ចុះវិញណាញាតញោមតែព្រះលោកអត់ឲ្យធ្វើអញ្ចឹងឯងអញ្ចឹងទេព្រះអង្គស្ដីឲ្យថាកុំធ្វើអញ្ចឹងវាមិនមែនជាការប្រយោជន៍អីទេយើងដូចគ្នាណាមិនមែនយករិទ្ធអំណាចខ្លាំងខ្លាបំផុតទៅទាញបរិស័ទឲ្យជឿសាសនាពុទ្ធយើងទេយើងមើលញាតិញោមសិក្សាធម៌អាវពុទ្ធស្ដាប់ធម៌អាវពុទ្ធមើលដែលប្របួលអំបោសាវកណាបរិស័ទណាឲ្យជឿត្រង់ហ៎ញាតិញោមដែលលឺហ៎ដែលលឺសាសនាពុទ្ធនាំអំបោអើយមកយកញោមអើយមកញោមមកចូលសាសនាពុទ្ធមកញោមមិនដែលអំបោទេណាញោមណាគ្មានអំបោទេសាសនាពុទ្ធអត់អំបោទេ
ហ្នឹងហើយដែលកំពុងតែអំបោញាតញោមឲ្យជឿព្រះគេហ្នឹងណាបងអំបោហ្នឹងប្រាប់ឲ្យជឿត្រង់ទៅខុសអីបន្តិចសិតតែមិនបានអធិដ្ឋានដាក់ត្រង់មកពីមិនបានអធិដ្ឋានបានត្រង់ជួយអីក៏ត្រង់អាក្រក់អាក្រក់ម៉េះជឿចង់ងាប់បានភ្លេចអធិដ្ឋានព្រះអាចជួយដែរតាអាម៉េចទៀតនេះខ្ញុំគេថាម៉េចទៀតបងក៏ដល់សំដែងនៅខ្លីតែបើប្រឹងបានទៅបើមិនប្រឹងអត់ដែរគ្មានចាំសង្គ្រោះបាបញាតញោមអីទេព្រះអង្គនោះញាតញោមណាប៉ិនតែចឹងគេលោកគេខឹងទៅជឿឯងញោមគេខឹងលោកនេះលោកប៉ោឡែមែនតើមកអត់នៅសុកសុកមកថារឿងឯងឯនេះអើវាអត់សមមែនហើយញាតញោមអ្នកជឿនឹងជឿខ្លះទាំងជឿមិនសមនឹងក៏ប្រឹងដែរបានអីបន្តិចអរគុណព្រះអាត្មាធ្លាប់ហើយកាលនៅលោកនេនមានបងម្នាក់អ្នកលក់កបិតមិនដឹងនៅស្រុកណាទេដូចកូនអើយមានទឹកឯសំហូបបន្តិចមកដូចកូនស្រីទឹកអូយស្រីទឹកបានទឹកមកតិលទៅហើយឲ្យគាត់លើកដៃឡើងលើមកអរគុណហើយព្រះជាម្ចាស់បានប្រទានទឹកដល់បរិសុទ្ធដល់កូនចៅហើយអាត្មាអ្នកឲ្យហ្នឹងណាអរគុណអាត្មាដល់អរគុណព្រះអ្នកប្រទានទឹកដល់អញ្ចឹងដូចយ៉ាប់ដែរណាញោមណាអានឹងដូចយ៉ាប់មែនណាជាញោមហ្នឹងហើយខ្លះដួលប្រកាច់ប្រកិនសង់ស្លាប់ដួលចង់បៃក្បាលផងចង់បាក់ដៃផងតលហើយបានមានជីវិតរស់បន្តិចណាកុំមកព្រះជួយទេមិញកុំបៃមិនដឹងយ៉ាងណាអញ្ចឹងកុំមកព្រះជួយមិនមែនបៃប៉ុណ្្នឹងទេបៃបាក់កងាប់ណាស់ណាកុំព្រះជួយទេព្រះហ្នឹងតាមជួយរហូតតែហ្មងខ្លួនឯងហ្នឹងណាពឹងខ្លួនឯងញោមជីម៉ូតូបុកគ្នាហ្នឹងព្រះឲ្យបុកដែរអញ្ចឹងណាញោមញោមជីម៉ូតូបុកគ្នាព្រះឲ្យបុកដែរអត់ចុះញោមទៅរំបាស់កាប់គ្នាហ្នឹងព្រះឲ្យកាប់ដែរអញ្ចឹងមានតែព្រះឲ្យកាប់ហ្នឹងព្រះហ្នឹងមិនប្របាក់ចិត្តមមអញ្ចឹងណាញោមណាណាយាយណាមិនណោះមួយទេចុះអីញោមគ្នាខឹងដឹងអីថាអញ្ចឹងហ៎ណងាយប៉ុន្តែព្រះសម្មាសម្ពុទ្ធញាតិញោមព្រះអង្គអត់ដែលបរបរិស័ទទេព្រះអង្គក៏មិនដែលនាំបរិស័ទណាតាមកជឿព្រះមកព្រះយកទៅដាក់ទៅនេះអត់ដែលសុទ្ធព្រះអង្គក៏បានសម្ដែងថាសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មកម្មមុណាវតតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មឃើញទេកម្មੰងសត្វទេវិភេជតិយៈទីទាំងឯណបណៃតថាយៈកម្មវាបែងចែកសត្វឲ្យថោកទាបនិងថ្លៃថ្នូរយាតិសង្វបតេពិជាងតាតិសង្វលបតេផលំកល្យាណការីចកល្យាណังកល្យាណការីកល្យាណังបបការីចបបកੰងបកលសាព្រោះពូជបែបណាបានមកពូជបែបនោះណណាសាងល្អបានល្អសាងអាក្រក់បានអាក្រក់មិនដែរញោមព្រះសំដែងអញ្ចឹងព្រះនាំយើងអត់ហ្នឹងព្រះជួយយើងអត់ហ្នឹងណាញោមមិនអីញោមណាញោមណាអញ្ចឹងព្រះគ្មានជួយញោមទេមានតែញោមទេដែលជួយខ្លួនឯងដូចបើកម៉ូតូបុកគ្នាហ្នឹងបើយើងអត់ប្រយ័ត្នបុកគ្នាបើយើងប្រយ័ត្នមើលមានតែព្រះណាអ្នកបជាឲ្យយើងប្រយ័ត្នញោមមកស្មារតីខ្លួនឯងនឹងខ្លួនឯងហ្នឹងណាតើល្ហួយគោះតាអើយអរគុណណាព្រះបានជួយមកពីខ្លួនឯងហ្នឹងបើមិនជឿខ្លួនឯងជីទៅបុកឡានមើលដល់ស្លាប់បាត់ទៅអោអរគុណណាដែលឲ្យព្រះជួយឲ្យកូនប្រុសជាទីស្រឡាញ់ខ្ញុំបាក់កងាប់អរគុណមែនតែនចឹងអត់ញោមអត់ចឹងទេណា
នឹងគិតដែរណាញោមសម័យពុទ្ធកាលញោមព្រះអង្គសំដែងប្រារព្ធចំពោះសទ្ធី2នាក់នៅក្រុងសាវត្ថីសទ្ធី2នាក់សទ្ធី1ឈ្មោះថាសិរីកុតៈសទ្ធីមួយទៀតឈ្មោះថាកិរិហតនៈ2នាក់ហ្នឹងណាញាតិញោមសិរីកុតៈជាមនុស្សសមាតថេចំណែកកិរិហតនៈនោះគាត់គឺអ្នកមច្ឆាតថេតោះថ្ងៃមួយសិរីកុតៈក៏តែងតែដើរជាមួយនឹងមិត្តភក្តិរបស់គាត់ហ្នឹងប៉ុន្តែបនខុសគ្នាណាញោមធ្វើខុសគ្នាបើថាពួកម៉ាក់សាសនានោះទៅម្នាក់ទៀតសាសនាពុទ្ធមកឲ្យតែជួបគ្នាគេនិយាយតែរឿងសាសនាទេណោះនិយាយអំពីសិរីកុតៈខ្ញុំដែរជាសាវកជាបរិស័ទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងជួបជាមួយនឹងកិរិតនៈហ្នឹងញាតិខ្ញុំប្របល់តាមមកជឿស្អីសាសនាហ្នឹងគ្មានបានប្រយោជន៍អីទេអត់មានឃើញបានផលចំណេញផលប្រយោជន៍អីវិញសោះហេតុអីបានតែឯងជឿអញ្ចឹងសារ័យកតៈថាបានតែខ្ញុំជឿអញ្ចឹងមកពីខ្ញុំហ្នឹងដឹងថាសាស្ត្រារបស់ខ្ញុំយល់នៅអ្វីដែលជាប្រយោជន៍និងអ្វីដែលមិនមែនជាប្រយោជន៍ថាប្រពុតហ្នឹងណាញោមតែបានខ្ញុំកាន់សាសនាព្រះអង្គមកពីព្រះអង្គយល់ថាអ្វីដែលជាប្រយោជន៍និងអ្វីដែលមិនមែនជាប្រយោជន៍ព្រះអង្គជ្រាបហើយយើងកាន់សាសនាព្រះអង្គចឹងអត់តង់យល់ចឹងដែរអត់បានកាន់ហ្នឹងណាញោមដោយសារព្រះសម្មាសម្ពុទ្ធព្រះអង្គយល់ថាអ្វីដែលជាប្រយោជន៍អ្វីដែលមិនជាប្រយោជន៍ចឹងអត់បានកាន់អញ្ចឹងទេសរិយកតៈប្រាប់ចំពោះមិត្តភ័ក្តិអញ្ចឹងប្រាប់ចំពោះសម្លាញ់នឹងអញ្ចឹងតែខ្ញុំអត់ជឿទេព្រោះអីសាស្ត្រារបស់ខ្ញុំជឿអ្វីដែលជាប្រយោជន៍អ្វីដែលមិនជាប្រយោជន៍អ្វីដែលជាប្រយោជន៍ព្រះអង្គប្រាប់ថាអ្នកការធ្វើអញ្ចឹងវាបានជាប្រយោជន៍អាមិនមែនជាប្រយោជន៍ធ្វើដូច្នេះវាមិនមែនជាប្រយោជន៍កិរិហតនៈញាតិខ្ញុំឥឡូវបើសិនជាអ្នកឯងជឿក៏ហីចុះនេះសរិយកតៈសួរវិញចុះហេតុអីបានឯងជឿសាសនាឯងម៉េចនិក្រុនណាញាតិញោមសាសនានិក្រុនហ្នឹងចុះឯងវាក៏ជឿម្លេះថាបានយើងជឿហ្នឹងមកពីសាសនាយើងវាអញ្ចឹងដែរអ្វីដែលជាប្រយោជន៍ក៏យល់អ្វីដែលមិនជាប្រយោជន៍ក៏យល់អ្វីដែលជ្រាបក៏យល់អ្វីដែលមិនជ្រាបក៏ត្រូវតែយល់ដែរអ្វីដែលមិនបានផលក៏ត្រូវយល់ដែរតែថ្ងៃមួយសរិយកតៈគាត់គិតខ្លួនគាត់គាត់គិតថាឥឡូវមានតែសាររបស់ម្ដងចុះព្រោះទៅជួបនៅមិត្តភ័ក្ដិទៅឈរក៏និយាយរឿងហ្នឹងអង្គុយជាមួយគ្នាក៏និយាយរឿងហ្នឹងដើរជាមួយគ្នាក៏និយាយរឿងហ្នឹងវាអត់មានឃើញពេលទៅណេសោះអញ្ចឹងសាកម្ដងមើលសាកថានឹងជឿសាសនានឹងម្ដងមើលជួបគ្នាស្អែកឡើងនិយាយឥឡូវមិត្តភក្ដិជាទីស្រឡាញ់ណាខ្ញុំដូចជាចង់និមន្តសាមណៈរបស់សាសនាអ្នកឯងហ្នឹងមកឆាននៅផ្ទះម្ដងចង់ធ្វើបុណ្យម្ដងមិនដែរអ្នកឯងថាមិនដែរឯណេះសុវ័យចិត្តញោមអើបានមានអីឲ្យតាបាននិមន្តមកវារីករាយបាត់ទៅហើយយូរហើយហ្នឹងណានាំយូរហើយ5ម៉ោងទេក៏ឥឡូវបែបគិតឃើញហ៎បានឲ្យយើងនិមន្តលោកមកថាហ្នឹងហើយខ្ញុំគិតឃើញច្បាស់លាស់ហើយនិក្រុននិយាយអំពីនេះកិរិហតនៈនេះទៅប្រាប់ឲ្យញោមទៅប្រាប់ថាមេគេណាដូចចៅអធិការមួយចឹងណាថាលោកម្ចាស់ហ៎ស្អែកហ្នឹងទៅឆានផ្ទះសរិយកតៈទៅគេនិមន្តទាំងអស់500នាក់ហ្នឹងយកទៅទាំងអស់គ្នាហ្នឹងអូសប្បាយចិត្តអើយើងបានមួយទៀតហើយគេមានទ្រព្យសម្បត្តិស្ដុកស្ដំផងឥឡូវបានបរិស័ទមួយទៀតហ្នឹងសប្បាយចិត្តស្អែកក៏ព្រមទៅព្រមនិមន្តគ្នាទៅ
តែពេលណានិយាយអំពីសេរីកតៈញាតិញោមសេរីកតៈឲ្យអ្នកបំរើឲ្យអ្នកនៅផ្ទះហ្នឹងជីករណ្ដៅពីផ្ទះមួយមកផ្ទះមួយផ្ទះគាត់ពីរខ្នងណាពីរកន្លែងដូចថាក្បែរគ្នាអញ្ចឹងពីរកន្លែងអញ្ចឹងជីករណ្ដៅពីផ្ទះមួយមកផ្ទះមួយជីករណ្ដៅឲ្យរែកទៅលិមួកឲ្យគេរែកមកចាក់ក្នុងដៅទាំងអស់សិតទៅលិមួកហើយរៀបរៀងពីលើឲ្យស្អាតប៉ុន្តែឈើពីមុខពុកអាឈើពីក្រោយអត់សូវពុកទេពីមុខហ្នឹងឲ្យតែដាក់គូនអង្គុយបាក់ប្រៅនៅក្នុងហ្នឹងចេះចង់សារលបងមើលតើនៅក្រមហ្នឹងជ្រាបអត់នោះអ្វីដែលប្រយោជន៍ក៏ដឹងអ្វីមិនប្រយោជន៍ក៏ដឹងដឹងសពដឹងគ្រប់សាកមើលតើដឹងដឹងរៀបចំញាតខ្ញុំដាក់សារលិមុខលិមុខហ្នឹងអីខ្ញុំលិមុខអីទៅណោះមិនដឹងទេលើញាតខ្ញុំឯណាតើលើពេលហើយញាតខ្ញុំយកលិមុខហ្នឹងមកពេញកន្លែងហ្នឹងទាំងអស់រៀបចំស្អាតឲ្យអ្នកបម្រើឲ្យអ្នកនៅផ្ទះរៀបចំចាត់ចែងហើយបបររៀបចំឲ្យមានស្រេចបបោកាលសម័យនោះក្នុងសភោដាក់ដល់សើពីងណាញោមបបោដាក់សើពីងមិនដឹងប៉ុន្មានទេពីងហ្នឹងបបោដាក់ពីងហ្នឹងបើ500នាក់វិញហើយណាឆាន់មិនក្រាន់ញាតញោម500នាក់ហើយអញ្ចឹងដល់ដាក់ច្រើននេះទៅសើពីងសើបោតអីទៅរៀបចំឲ្យសពគ្រប់ដល់វេលាសែកឡើងយប់ហ្នឹងគេរៀបចំឲ្យលិមួកដាក់ពេញដៅហ្នឹងអស់ហើយដាក់មួយខ្សែមកដល់500នាក់រៀបចំអញ្ចឹងដែរ500នាក់អញ្ចឹងមកហ្នឹងហើយរៀបចំជីកដៅមកបបែងម៉ានបបែងម៉ានដាក់មកចំទាំងអស់ទៅតែលើពេលសាយឡើងនិមន្តមកមុននឹងដល់ផ្ទះគេមិនមកអញ្ជើញគោរពណាញោមគេថ្វាយអង្គមដូចយើងថ្វាយអង្គមលោកអញ្ចឹងសាសនាហ្នឹងយើងថ្វាយអង្គមលោកមិនឲ្យថ្វាយអញ្ចឹងដែរប៉ុន្តែសរិយកតៈសួរថាឥឡូវនេះលោកម្ចាស់ដល់ចម្រើនលោកម្ចាស់ខ្ញុំឮមិត្តភ័ក្ដិរបស់ខ្ញុំម្ចាស់ថាលោកម្ចាស់នេះជាអ្នកជ្រាបដល់អវ័យដែលជាប្រយោជន៍នឹងអ្វីដែលមិនជាប្រយោជន៍ឥឡូវលោកម្ចាស់ជ្រាបហើយតាមបីទេអាត្មាជ្រាបអស់ហើយគេថាអញ្ចឹងណាញោមអាត្មាជ្រាបអស់ហើយអញ្ចឹងលោកម្ចាស់ជ្រាបតែក្នុងផ្ទះខ្ញុំម្ចាស់មានអីហ៎តែអស់ហើយដឹងអស់ហើយជ្រាបអស់ហើយតាមានអីមានតែគ្មានតែបញ្ហាអីទេអញ្ចឹងនិមន្តទៅចាស់ចូលទៅញាតញោមចូលទៅឈរទាំងហែគ្នាគេមិនតាន់ឲ្យគង់ទេពួកនេះក្រូនហ្នឹងណាឈរទាំងហែគ្នាហ្នឹងសរិយកតៈមានតាន់ឲ្យគង់ឯណាតែលោកម្ចាស់តំណំដល់ផ្ទះខ្ញុំម្ចាស់ពេលដែលចូលទៅត្រូវឯកភាពគ្នាបើដាក់គូតអង្គុយស្មើគ្នាតាមបីទេហ្នឹងបីទេដាក់អញ្ចឹងទៅស្មើគ្នាទៅវាល្អមើលដែរគេថាអញ្ចឹងណាញោមវាល្អមើលមមដែរអញ្ចឹងដាក់ទៅមិនអីទេគេទាំងហែគ្នា500នាក់ដល់ពេលហើយទាំងហែគ្នាគេរាប់គ្រប់ស្រុះគ្នាណាញោមដល់ពេលដាក់គូតអង្គុយដាក់ទៅប្រាវភ្លក់ក្នុងដៅអស់ទៅឯងដៅអីខ្ញុំដាក់ទៅធ្លាក់ទៅដៅអីគេមិញដៅលិមួមដឹងក្អូបយ៉ាងណាណ៎ហ្នឹងហើយឡើយនិយាយអំពីពេលដែលធ្លាក់ដៅហើយសរិយកតៈឲ្យគេបាត់ទ្វារហ្នឹងបាត់មើលដាក់មើលឲ្យអ្នកបម្រើវាយវាយមកវាយណាញាតិខ្ញុំវាយដល់ផ្អើលបុកជាងបុកអីអស់ចឹកកណៃខ្លាំងហើយណែឯងក្រន់ណែឯងជ្រាបហេតុណែឯងជ្រាបពីប្រយោជន៍ឯងអ្វីដែលជាប្រយោជន៍អ្វីមិនជាប្រយោជន៍ណែឯងជ្រាបឥឡូវមិននាំលេរត់ទៅអីចាញ់តញាតខ្ញុំរត់ទៅបាត់ទៅទៅប្រាប់មិត្តភ័ក្ដិអ្ហ៎មិត្តភ័ក្ដិសរិយកតៈហ្នឹងដែលគេជាឧបថាកៈរបស់សាសនានិក្រុនហ្នឹងថាណែមិត្តភ័ក្ដិលោកឯងណាមានគំនិតអាក្រក់ចង់ធ្វើបាបយើងដាក់ឲ្យយើងសិតតែធ្លាក់ក្នុងដៅលិមួកហើយវាយដំយើងទៀតឲ្យយើងខ្មាស់គេណែនិយាយអំពីកិរិហៈតណៈណែញាតខ្ញុំគិតថា
មិនគួរណាធ្វើអញ្ចឹងទេឆ្លោះគ្នាណាអត់និយាយអស់គ្នាញាតិញោមមិត្តភក្តិស្រឡាញ់គ្នាថ្លើមម្រាក់ជាមួយគ្នាដើរលេងជាមួយគ្នាមានអីហូបចុកជាមួយគ្នាក្រានតែរឿងប៉ុណ្ណឹងអត់និយាយដល់រឿងប៉ុណ្ណឹងមិនខ្ចីនិយាយដល់អស់ប្រមាណជាកន្លះខែញាតិញោមបាននិយាយអស់គ្នាតើហើយរឿងហ្នឹងមានការប្តឹងដល់ព្រះមហាក្សត្រទៀតណាព្រះមហាក្សត្រកាត់សេចក្តីឲ្យទៅសេរីកុត្តៈហ្នឹងឈ្នះទៅតើវាអត់មានឃើញបានសាច់ក្តីអីសោះរឿងអីដែលត្រូវឲ្យចាញ់វាអត់មានប្រយោជន៍ដល់ថ្ងៃក្រោយគេគុំវិញយើងគេគុំវិញកិរិហតនៈហ្នឹងគេថាអើធម្មតាទេកាលវិមុនគ្នាវាអត់មានបញ្ញាអីចេះតែយល់ទៅយល់ទៅជ្រៅទៅជ្រៅទៅមិនបានប្រយោជន៍អីសោះឥឡូវនេះយើងគិតជ្រះថ្លាជាមួយនឹងសាសនារបស់អ្នកឯងជឿជាមួយសាសនាព្រះពុទ្ធដែរឥឡូវគ្នាស្អែកដូចជ្រះថ្លាណាចង់និមន្តព្រះនិងភិក្ខុសង្ឃ500អង្គមកឆាន់នៅផ្ទះដែរនេះគេសងសឹកឯងខ្ញុំចាំមើលគេសងសឹកអ្ហ្មេចណាគេចង់សងសឹកមានអីបើអ្នកឯងនិមន្តបានតើចាំខ្ញុំទៅនិមន្តព្រះឲ្យមែនណាទទួលមែនអត់ទេថាមែនឲ្យតែនិមន្តព្រះអង្គបានខ្ញុំរីករាយនឹងប្រគេនព្រះអង្គ500ព្រះអង្គមានព្រះពុទ្ធជាប្រធានអើឥឡូវទៅរៀបចំចាត់ចែងផ្ទះសំបែងហើយរៀបចំយ៉ាងម៉េចទទួលបរិសានធារកិច្ចព្រះសមាសានពុទ្ធនិងភិក្ខុសង្ឃឥឡូវចាំខ្ញុំទៅវត្តជាតពុននិមន្តព្រះឲ្យសេរីកុត្តៈទៅដល់ញាតិញោមទៅដល់ថ្វាយគុំព្រះនិមន្តព្រះទៅនិមន្តព្រះអង្គលើជ្រាបនិស័យហើយព្រះអង្គដឹងអអ្វីជាប្រយោជន៍ព្រះអង្គដឹងមិនមែនព្រះអង្គកុហកយើងទេញាតិញោមអអ្វីដែលមិនជាប្រយោជន៍ក៏ព្រះអង្គដឹងអអ្វីដែលមានហេតុខាងមុខក៏ព្រះអង្គដឹងហេតុខាងក្រោយក៏ព្រះអង្គដឹងព្រះអង្គទទួលទៅតាមអីទេចាំតថាគតទៅព្រះអង្គទទួលហើយណាញោមចាំតថាគតទៅជាមួយភិក្ខុសង្ឃ500អង្គតែពេលហើយកិរិហតនៈហ្នឹងទៅដល់ផ្ទះគេរៀបចំសម្អាតសម្អាងផ្ទះគេមិនធូរស្អាតប៉ុន្តែគេរស់អស់កគី500អទេសមកហើយហើយគេជីកដៅដូចគ្នាញោមជីកដៅវិផ្ទះមួយម្លងផ្ទះមួយដូចគ្នាគេសតនៈមានខ្វះអីទ្រព្យសម្បត្តិគេពីរនាក់ហ្នឹងសតនៈមានតាខ្វះអីទ្រព្យសម្បត្តិគេជីកទៅជីកឲ្យដាក់សអស់កគីញាតិញោមមើលដាក់អស់កគីបុតអស់កគីទាំងអស់500រទេបុតទាំងអស់ក្នុងហ្នឹងឲ្យវាឆេះងុំហើយគេរៀបចំដាក់ផែងពីលើក្រាលកន្ទែលក្រាលអីពីលើកម៉ាលឲ្យឆេះក្រាន់តែក្តៅក្តៅបានហើយប៉ុន្តែរៀបចំពីលើកម៉ាលឲ្យឆេះក្រាន់តែប្រពុតនឹងវិខុសង់ឡើងមកដល់ធ្លាក់ម្ដងម្អងម្ដងម្អងហ្នឹងគេឲ្យស្រុះគ្នាណាខ្ញុំក៏ឲ្យធ្លាក់ម្ដងម្អងម្ដងម្អងចាំមើលមើលវាក្រាន់ក្រាន់រៀបចំដុតអស់មួយយប់ហើយខ្ញុំមួយយប់មួយថ្ងៃគាត់ណដុតឲ្យអស់កគីដល់វាក្តៅហ្នឹងហើយក្តៅបើតាមកម្ពីវិជ្ជាណាដាក់ទៅគឺធ្លាក់ទៅគឺងាប់វាអរុះហើយញាតខ្ញុំចេះសិតអស់កគីរៀបចំឲ្យស្អាតនិមន្តព្រះបានមុននឹងស្អែកឡើងព្រះអង្គនិមន្តមកល្ងាចទៅផ្ទះមិត្តភក្តិមកយាយសម្លាញ់រៀបចំឲ្យអស់នៅថាអស់ហើយខ្ញុំមកស្អាតហើយមើលមើលមកស្អាតណាសរីកុតៈមានដឹងតែគេរៀបភ្លើងវិក្រមណាញាតខ្ញុំមកដឹងទេតែយើងមើលវិក្រមមិនដឹងណាខ្ញុំណាដូចខ្ញុំដូចផ្ទះខ្ញុំអញ្ចឹងអាត្មាមកយកឃើញផ្ទះខ្ញុំដឹងផ្ទះខ្ញុំមានទូទាស់ដាក់កន្លែងណាណាទៅដឹងណាខ្ញុំណាមិនដឹងសបុកមាន់ទៅត្រង់ណាអាត្មាទៅលួចមិនកើតអញ្ចឹងអញ្ចឹងគ្មានដឹងទេញាតិខ្ញុំដឹងតែត្រង់ណាទុកត្រង់ណាអីត្រង់ណាមិនដឹងទេតែពេលហើយនិយាយអំពីស្អែកឡើងព្រះអង្គនិមន្តទៅជាមួយភិក្ខុ500អង្គហើយយើងបើយើងគិតសម័យខ្ញុំភិក្ខុ500អង្គដឹងក្ហមប៉ុន្មានទេខ្ញុំណាទៅវិញញោមយើងតែ30អង្គឃើញច្រើនណាចុះ500អង្គបើដើរវិញទៅលាដល់ព្រំយេស៊ូវហ្នឹងមិនទាន់ផត់ទេណា
តើវែងវាឆ្ងាយណាញាតិញោមឯសម័យព្រះដើរអត់មានអត់មាននិមន្តដើរអញ្ញាញ័យដូចយើងអញ្ញុកអញ្ញាអញ្ញាប់អញ្ញាវិញទេដើរត្រង់ភ្លឹងដោយបតតអញ្ចឹងញាតិញោមមានវាសាពេលលោកនិមន្តដើរព្រះអង្គនាំមុខទៅវាតបមកវាសាចាស់ជាងអ្នកណាទៅវាសាច្រើនជាងព្រះអង្គណាព្រះអង្គណាទៅយើងឥឡូវដល់មិនស្រួលដើរមកក្រុមអញ្ញុកអញ្ញាអញ្ញាអញ្ញាប្របាក់ដូចចាប់ជួសបុកលោហ្នឹងតែសម័យនោះអត់ទេញាតិញោមគ្មានទេព្រះសម្មាសម្ពុទ្ធយាងមកដល់ផ្ទះកិរិហតនៈនឹងហើយក៏ទៅថ្វាយអង្គមព្រះអង្គចុះពីផ្ទះទៅថ្វាយអង្គមព្រះអង្គថ្វាយអង្គមហើយទូលព្រះអង្គថាបបិទ្ធព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គលើមិត្តភក្តិខ្ញុំព្រះអង្គសរិកុតៈប្រាប់ថាព្រះអង្គជាមនុស្សជ្រាបអ្វីដែលជាហេតុអ្វីដែលមិនជាហេតុអ្វីដែលជាប្រយោជន៍អ្វីដែលមិនជាប្រយោជន៍ព្រះអង្គយល់ណាអ្វីដែលសមអ្វីដែលមិនសមព្រះសម្មាសម្ពុទ្ធលោកទ្រង់ត្រាស់តបថាត្រូវហើយព្រាមតថាគតជ្រាបដូច្នោះមែនអញ្ចឹងព្រះអង្គដឹងក្នុងផ្ទះខ្ញុំព្រះអង្គកំពុងធ្វើអីទេថាតថាគតជ្រាបហើយថាកំពុងធ្វើអីណែព្រះអង្គប្រាប់ទូលព្រះអង្គដែលត្រង់ក្នុងផ្ទះរបស់ខ្ញុំព្រះអង្គសប្ដងៃហ្នឹងពេលហ្នឹងវេលាហ្នឹងពេលដែលព្រះអង្គនិមន្តចូលទៅដល់គ្រោះថ្នាក់ឯងមនាលព្រាមតថាគតដឹងហើយតែរឿងគ្រោះថ្នាក់ហ្នឹងព្រះអង្គដឹងព្រះអង្គថាអញ្ចឹងដឹងដែរអាឡើយបើដឹងសាកមើលចុះកាលពីនិក្រុនមកឆានផ្ទះសរិគតថាអញ្ចឹងដែរតែញោមតែមនាលព្រាមយើងដឹងដែរយើងដឹងហេតុគួរមិនគួរតាទៅចូលទៅធ្លាក់ក្នុងលិមូអស់ទៅហ្នឹងអ្នកដឹងណាអញ្ចឹងគេគិតថាព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃដឹងអញ្ចឹងដែរគង់ទៅធ្លាក់ក្នុងអស់កគីហ្នឹងឯងតែឡពេលហើយនិមន្តទៅញាតញោមព្រះអង្គនិមន្តចូលផ្ទះទៅចូលផ្ទះកិរិហតនៈថាបងសំភិក្ខុសង្ឃទាំងអស់និមន្តម្ដងមួយអង្គម្ដងមួយអង្គគេបាសរិគតៈថាឲ្យដល់ទាំងអស់គ្នាចាំដាក់គូអង្គុយណាញោមឲ្យវាស្រស់គ្នាតែកិរិហតនៈអត់ទេសំនិមន្តម្ដងមួយអង្គម្ដងមួយអង្គទៅគេយល់ថាកាលណានិមន្តមួយអង្គទៅឃើញមួយអង្គធ្លាក់បាត់មួយអង្គទៀតមើលមិនឃើញមួយអង្គដើរក្រោយធ្លាក់ទៀតឯងកាលណាឃើញទៅទាំងអស់គ្នាឃើញធ្លាក់អត់ឡោះអញ្ចឹងឲ្យនិមន្តទៅម្ដងម្អងម្ដងម្អងទៅទៅព្រះសម្មាសម្ពុទ្ធត្រាស់តបទៅព្រាហ្មណ៍នឹងថាមនាលព្រាហ្មណ៍ឥឡូវតថាគតទៅមុនគេនេះព្រះអង្គអ្នកលះបង់ពេលវេលាហ្នឹងថាតថាគតទៅមុនគេព្រោះព្រះអង្គលោកជ្រាបក្រឡានេះព្រះអង្គយាងទៅញាតិញោមព្រះអង្គយាងទៅដល់កន្លែងដៅភ្លើងហ្នឹងការឈូកផុសឡើងពីក្រមមកតផុសឡើងពីក្រមមានអីត្រូវក្តៅញាតិញោមមកក្តៅសោះព្រះអង្គយាងដល់លើហ្នឹងហើយអាក្តារហ្នឹងក៏វាមិនបាក់ភ្លើងក៏វាមិនឆេះបែទៅជាតិចៈពោពេញដោយការឈុកត្រព្រះអង្គទៀតសាវាម្ងមកទៀតការឈុកត្រទៀតម្ងមកទៀតការឈុកត្រទៀតគ្រប់500អង្គទៀតញោមតោះឲ្យឃើញ500អង្គត្រទាំងអស់ផ្អើលហ្មងផ្អើលទៅរមិទ្ធភៈសរិគតៈអូយពួកម៉ាអើយឥឡូវហ្នឹងព្រះសម្មាសម្ពុទ្ធនិមន្តមកដល់ផ្ទះហើយឥឡូវក្នុងពីងក៏អត់បបោអត់មានបានធ្វើអីសម្រាប់ប្រគិនប្រសងសោះឥឡូវបានអីបានដល់ព្រះអង្គឆានផងឥឡូវហ្នឹងណាសម្លាញ់អីកាន់ប្រាប់ខ្ញុំថាបបោអីធ្វើឲ្យអស់ហើយរៀបចំស្អាតអស់ហើយចាស់ហេតុអីបានមិនទាន់ហើយតាមពិតកុហកហ្នឹងណាចង់សាលបងមើលឥឡូវព្រះអង្គនិមន្តមកឲ្យភ្លើងអត់ឆេះមែនព្រះអង្គជ្រាបមែនអាពេលហ្នឹងបាក់ទិដ្ឋិហើយញាតិញោមព្រះអង្គល្អមែនព្រះអង្គដឹងប្រយោជន៍មែនអ្វីដែលខ្ញុំធ្វើព្រះអង្គដឹងមែនតើបានព្រះអង្គលោកសំដែងរិទ្ធលោកណាញាតិញោមឲ្យក្នុងពីងទាំងឡាយមានបបោទាំងអស់ឲ្យទេផ្ដាឲ្យអីមកជួយដាក់រសជាតិក្នុងបបោជួយរៀបចំចាត់ចែងក្នុងពីងក្នុងអីហ្នឹងមានទាំងអស់ញាតិញោម
តែមិនដឹងពីងប៉ុន្មានខ្ញុំដាក់ប្របអាត្មាគេអត់បជាចង់ដែរបើដាក់ប្របសាពីងមិនដឹងម៉េចខ្ញុំមកតែពីងស្រុកគេមិនមែនពីងស្រុកយើងឯណាមិនដឹងពីងម៉េចណាទៅដឹងដែលទៅដឹងផងប៉ុន្តែពេលដែលកិរិយាតនៈហ្នឹងទៅដល់កន្លែងហ្នឹងថាប្រងនឹងរៀបចំចាត់ចែងឲ្យណាញាតិញោមប៉ុន្តែដល់បើកមើលមានប្របបើកកន្លែងនេះក៏មានបើកកន្លែងនោះក៏មានតែគេមិនសងឆាន់ទៅនឹងព្រះសម្មាសម្ពុទ្ធជាវិធានទៅពេលដែលព្រះអង្គឆាន់ហើយណាញាតិញោមធ្វើឲ្យអ្នកទាំងឡាយដែលកាន់និក្រមសាសនាហ្នឹងមានសេចក្តីជ្រះថ្លាជាមួយហើយព្រះអង្គសម្ដែងជាអាត្មាលើកភាសាខ្មែរញោមស្ដាប់ព្រះអង្គសម្ដែងថាផ្កាឈូកទោះបីជាដោះនៅត្រង់កន្លែងសម្រាមក៏នៅតែផ្កាឈូកដែរតែបើសិនជាអសប្បុរសទោះនៅកន្លែងណាដែលល្អក៏ឈ្មោះថាអសប្បុរសដែរបានន័យតែចង់បញ្ជាក់ថាសាវកព្រះអង្គណាញាតិញោមទោះបីនៅត្រង់ណាកន្លែងណាអាក្រក់ក៏ឲ្យឈ្មោះថាល្អដែរឲ្យតែអ្នកនោះជាសប្បុរសពិតប្រាកដអ្នកនោះជាមនុស្សល្អពិតប្រាកដស្លាប់តើណាញោមតើដូចញោមនៅកន្លែងនៅមួយដុំហ្នឹងឧទាហរណ៍មិននិយាយមែនទេឧទាហរណ៍តិចខឹងទៅឧទាហរណ៍ណានៅមួយដុំហ្នឹងញោមនៅសាចោទាំងអស់ឧទាហរណ៍ណាកុំខឹងអើជុំវិញញោមសាចោទាំងអស់ញោមមួយមិនមែនចោទេញោមតែនៅទីហ្នឹងក៏ញោមឈ្មោះតែញោមអ្នកមានសិលដែរអត់ដាច់សិលមួយគេទេក៏ឈ្មោះតែញោមអ្នកល្អដែរផ្កាឈូកទោះដោះនៅកំណត់សម្រាមក៏គេឲ្យឈ្មោះតែអ្នកហ្នឹងផ្កាឈូកវាដោះល្អដែរតែបើបុគ្គលតែជាអសប្បុរសហើយទោះនៅកន្លែងមានផ្កាឈូកនៅកន្លែងមានផ្កាម្លិះនៅកន្លែងមានសប្បុរសល្អក៏មិនចេះនៅដែរណាញាតិញោមយល់ទេញោមហ្នឹងព្រះអង្គសម្ដែងអញ្ចឹងហ្នឹងអាត្មានិយាយវាចូលរឿងសាសនាហ្នឹងបន្តិចទៅណាញោមនិយាយអំពីអ្នកមច្ឆាតថេទាំងឡាយជឿព្រះអង្គអស់ញាតិញោមមើលហើយព្រះអង្គទៅអំបោព្រះអង្គប្រាប់ថាអញ្ចឹងតាហើយព្រះអង្គអ្នកបខំមកបើព្រះអង្គយាងទៅផ្កាឈូកបឡើងមកមែនធ្វើម៉េចសំបីព្រះអង្គពេលព្រះអង្គប្រសូតតែព្រះអង្គចុះពីអតម្ដាយទៅឈានបាន7ជាងហ៊ានផ្កាឈូកគ្រប់ជាងហ៊ានដែរញាតិញោមមើលអស់ចាប៉ុន្មានទៅញោមណោះអាហ្នឹងយើងបានឃើញតភ្នែកផងយើងឃើញទៅតាមកម្ពីផងហើយបើសិនជាតភ្នែកនឹងអស់ចាយ៉ាងណាហើយអ្វីដែលព្រះអង្គកុហកយើងបើអ្នកទៅលេងស្រុកព្រះទៅលេងថតមកយើងមើលគ្រប់គ្នាហ្នឹងមិនឃើញទេចាអ្វីដែលកុហកត្រង់នេះវត្តជាតពន្ធត្រង់នេះវត្តវេលវ័នត្រង់នេះក្រុងសាវត្ថីត្រង់នេះពរិទ្ធស័យត្រង់នេះព្រៃអេសិបតនមិគទាយវ័នត្រង់នេះទេវទត្តពធនីស្រូបត្រង់នេះនាងចេញចាក់មានអវិការទៅពធនីស្រូបគេថតឲ្យប៉ុនប៉ាណាណីយើងថាព្រះកុហកយើងអ្ហ្មេចញោមអញ្ចឹងអត់ញោមចឹងអត់មិនចៃអោនអស់ហើយឯងឥឡូវតែព្រោះរឿងពេកណាញោមណាហ្នឹងហើយក្រោយមកញាតិញោមជឿអស់ទៅបាក់អស់មច្ឆាតថេទៅមានសមាតថេទៅនេះជារឿងសភាវៈប៉ិតញាតិញោមដែលព្រះអង្គសម្ដែងមកហើយយើងគិតមើលយើងគិតក្នុងសង្គមយើងពេលបច្ចុប្បន្នហ្នឹងបើសិនអត់មានសាសនាប្រពុតទេអត់មានការទូលមានអប់រំសង្គមល្អទេអត់មានអាវាទរបស់ព្រះសម្មាសម្ពុទ្ធទេមិនមែនសង្គមយើងប៉ុណ្ណឹងញាតិញោមមិនដឹងថាកាប់គ្នាមិនដឹងថាវាយគ្នាមិនដឹងថាលួចឆក់ប្លន់គ្នាយ៉ាងណាទេរាល់ថ្ងៃហ្នឹងណាដែលយើងលួចគេយើងខ្លាចមិនហ៊ានលួចហ្នឹងដោយសារអីធម៌ព្រះសំដែងថាលួចរបស់គេវាបាបបានយើងអត់ហ៊ានហ្នឹងណាញោមអញ្ចឹងអត់តើរាល់ថ្ងៃហ្នឹងដែលថាសម្លាប់សត្វបាបហ្នឹងអាក្រែងរឿងសម្លាប់សត្វដេកតែកុំអីមិនដឹងយ៉ាងណាញោមណា
តាមសួរអាត្មាពងទេហ្នឹងយកមន់មកអាកមុខហ្នឹងអញឯងយកអញ្ញាអញញញញញញមណោះចង់អត់ញោមមកដោយសារអីដោយសារមានធម៌ព្រះតារាល់ថ្ងៃមុនហាជេចៅហ្នឹងដឹកឃើញព្រះហាមកំបោជេកែលុំមាត់វាចកំបីមិនដឹងយ៉ាងណាតាមសួរទេសនាជីបោកបោកមិនដឹងណាញោមណោះណាយាយណោះណោះណោះអត់ទៅនឹងហើយនេះបញ្ជាក់ឲ្យញាតញោមយល់ទេណាអ្វីដែលសភាវៈពិតរបស់សាសនាព្រះអង្គអត់ដែលអួតទេញាតញោមហាមសាវៈទាំងមិនឲ្យសំដែងរិទ្ធិទៀតហាមព្រះមហាបុគ្គលិនអត់ឲ្យរិទ្ធិទៀតអូបើសិនជាព្រះអង្គមិនហាមទេសាវៈរាល់ថ្ងៃមិនសួរហោះវើវើបាត់ទេប៉ុន្តែដោយសារព្រះអង្គហាមបាទអាត្មាមិនចេះអីសោះហ្នឹងណាយ៉ាងណាបើព្រះអង្គមិនហាមមើលបំពេញទឹកពេញដីលើញាតញោមណាមកបាច់ជីម៉ូតូដុបមកហ៎ដងហើយប៉ុន្តែព្រះអង្គហាមទៅហាមដល់សម័យហ្នឹងមកវាអត់តែអាត្មាមិនចេះហោះដែរទៅណាដងហើយអញ្ចឹងទេញាតញោមឯងនេះហើយបញ្ជាក់ឲ្យញាតញោមថាសាសនាព្រះសម្មាសម្ពុទ្ធអត់អង្វរទេប៉ុន្តែអ្វីដែលព្រះអង្គយល់អ្វីដែលជាប្រយោជន៍បើអត់យល់ជាប្រយោជន៍ស្មើញោមអង្គុយស្ដាប់ធនណាញោមណាមែនមែនញោមមកមែនអត់តើបើអត់មែនជាប្រយោជន៍ស្មើញោមអង្គុយស្ដាប់ធមមែនស្រួលទេមើលក្បាលជង្គង់ស្អូនចុកគ្រប់គ្នាប៉ិនមិនហ៊ានឮមាត់ប៉ិនដឹងតែឈឺក្បាលជង្គង់មិនហ៊ានឮមាត់ហ្នឹងហើយជើងចុកចង្កេះចុកបើមិនចុកស្មើញោមអោនណាញោមណាណាញោមអោនចុកហើយបានអោននោះទ្រាំទាំងចុកទ្រាំទាំងចុកជើងទ្រាំទាំងអីទៀតទ្រាំទាំងសាពះលោកទាំងសាពះលើថ្ងៃរហូតដល់ដើមទ្រូងអស់ហាក់មើលមើលទ្រាំមិនទៅញោមណាតើបងមិនសាពះថ្ងៃញោមមិនចឹងដល់យូរទៅសាពះចំោះម្ដងដល់សាពះចំោះយើងវាអស់ចិត្តសាពះមិនទ្រូងអស់ពីមិនទ្រូងក្បាលជង្គង់បន្តិចទៀតដល់ពីក្បាលជង្គង់ក្រាបបន្តិចអស់ពីក្រាបអោនលក់បាត់ទៅហ្មងហ្នឹងហើយតើតអេវ៉ាំងបាត់ញាក់ព្រើតនេះចលោកហ្នឹងទេព្រោះម៉ែវៃមិនដឹងលក់ដឹងមកប្រមាណទេព្រោះហ្នឹងហ្នឹងហើយណាញាតញោមណានេះបញ្ជាក់ហេតុយ៉ាងច្បាស់បើសិនជាអត់មានប្រយោជន៍មិនមែនញោមអង្គុយស្ដាប់ធម៌ទេបើសិនតែដឹងតែគ្មានបានបន់មកវិញមិនញោមប្រឹងទេសាសនាដតីអាត្មាអត់បានយល់ឲ្យច្បាស់ទេប៉ុន្តែអាត្មាយល់សាសនាពុទ្ធដោយសារអាត្មាបានសិក្សាសាសនាពុទ្ធប៉ុន្តែព្រះអង្គលោកបញ្ជាក់ថាបើចង់បានអ្វីមួយតបជាយាមព្រះអង្គអត់ជាយាមទេញាតញោមជាយាមលះបាបដែលមានហើយឲ្យបាត់ទៅជាយាមលះលះបាបដែលកំពុងតែមានបាបនឹងជាយាមកាត់ផ្ដាច់ទៅបើបាបនឹងបាត់ហើយបាត់បាបនឹងកុំឲ្យមានឡើងបើបន់នឹងមិនទាន់មានឲ្យបន់នឹងមានឡើងបើបន់នឹងមានហើយឲ្យរឹតរឹងតែមានប្រសើរឡើងបងឲ្យជាយាមតាញាតញោមមែនបងឲ្យខ្ជិលណាចាំព្រះយកបាបណាអត់ទេបងឲ្យយើងជាយាមបងឲ្យយើងឧស្សាហ៍អីមុននឹងដងកគេបានញោមមុនយើងទៅរកស៊ីធ្វើខ្ញុំគេបានញោមត្រូវប្រឹងធ្វើការគេដែរណាញោមណាបានគេឲ្យអង្គមែនមែនតើញោមទៅធ្វើការញោមទៅធ្វើរោងចក្រញោមទៅធ្វើក្រុមហ៊ុនបើញោមអត់បម្រើការគេក៏គេអត់ឲ្យប្រាក់ខែដែរត្រូវអត់ញោមត្រូវមែនអត់ញោមតើសកាត់បន្តិចបានភ្ញាក់មិនអញ្ចឹងមិនភ្ញាក់ហ្នឹងហើយតើប្រឹងដែរណាបានគេឲ្យណាញោមណាមែនណាឲ្យលុយទៅញាតញោមមកឥឡូវអ្នកណាឲ្យលុយយើងទៅវាគ្មានណាញាតញោមអើបើកូនញោមគេឲ្យទៅបែបមកប៉ិនទៅហ្នឹងមើលចៅឲ្យគេវិលក្បុងដែរណាមិនឲ្យហ្នឹងណាចៅហ៎មានញោមខ្លះមើលតែចៅហ្នឹងមួយថ្ងៃទល់មួយថ្ងៃមើលតែចៅហ្នឹងមកគេឲ្យ20,000ហ្នឹងអទាំងដាច់ខ្ចល់ណា
តាំងដឹងអស់ប្រមាណវិញណាខ្ញុំដល់ថាទៅវាលោតត្រូវវាត្រូវវាត្រូវទៅមិនត្រូវក៏អត់ទៅហ្នឹងហើយប៉ុន្តែនេះក៏បញ្ជាក់បើសិនយើងមិនបានធ្វើអីឲ្យគេក៏គេអត់ឲ្យលុយយើងទៅទេដែរខ្ញុំណាយ៉ាងណាមិញប៉ុនអញ្ចឹងដែរណាស្ដាប់ធរហ្នឹងមិនមែនជាធររត់ចូលទៅជាយើងនៅផ្ទះទេមិនមែនជាសិលរត់ចូលយើងទេមិនមែនជាប៉ុនរត់ចូលយើងទេកុំអាងឲ្យធូកទៀតខ្ញុំអាងឲ្យធូកខ្លះអាងអត់ដែលធ្វើសក្តីល្អសោះឲ្យតែបីសរសៃអោសុកតែសុកប៉ុនកុសលលើយទីផ្ដាជួយថែរសាខ្ញុំផងកុំឲ្យដែលធ្វើប៉ុនណាខ្ញុំឲ្យតែធូកបើឲ្យបានគ្រប់គ្នាអញ្ចឹងនាំវាទិញទាំងឡានទុកឲ្យលើណាខ្ញុំណាមិនមែនទេអញ្ចឹងមកឲ្យខ្ញុំឈប់ឲ្យធូកទេមិនមែនទេប៉ុន្តែឲ្យធូកអត់ធ្វើអីសោះបានទេខ្ញុំឥឡូវដូចខ្ញុំមានស្រែអញ្ចឹងចាឧទាហរណ៍ញោមធ្វើស្រែសប្ងៃមិនអញ្ចឹងខ្ញុំណាមានស្រែមានអីបើញោមមានស្រែដល់ខែភ្លៀងមកធ្លាក់ភ្លៀងមកញោមស្រូវពូជញោមនៅលើផ្ទះឡើយតែឲ្យធូកក៏អោស្រូវពូជដែរស្រូវពូជហើយរត់ជួស្រែទៅណាស្រូវអោស្រែអាស្រែជួហើយខ្លួនឯងទៅណាស្រែអោកោឲ្យកោមិនបាច់ស៊ីឆ្មាស្មៅទេចាំឲ្យវាហោះមកខ្លួនវាមកណាកោចឹងអត់បានអត់បានអត់បានដែរអ្ហ៎អត់ទេហ៎ឯងបើថាបានដែរស្រួលមែនយើងចេះតែបន់អុចធូប3សរសៃអោស្រូវហើយស្រូវរត់ពីផ្ទះហ្នឹងទៅទៅចូលក្នុងស្រែទៅវាព្រោះខ្លួនវាហើយទៅវាអត់បានហ្នឹងណាចឹងយើងបានខំហ្នឹងដល់សារអីមកវិបុនវាអត់រត់មកចូលយើងបើបន់ចេះរត់ចូលយើងស្រួលហើយញោមណានៅផ្ទះមិនមកធ្វើអីមិនយ៉ាងញោមដែរញោមណាបាទបើសិនជាប៉ុននឹងជារត់ចុះហាតមាត់ទៅខ្ញុំអង្គុយទៅហាមាត់ទៅហាអត់ធុំធុំនៅណាហាធុំឈ្នះគេអត់បានធុំជាងគេដឹងអាប៉ុនចូលច្រើនជាងគេតើកាន់លោមមិនបានប៉ុនចូលទៅជាមុខចូលវិញទៅបើសិនជាបានអញ្ចឹងវាស្រួលប៉ុន្តែមិនមែនអញ្ចឹងហ្នឹងណាបានខំគ្រប់គ្នាណាដោយសារអីដោយសារយើងខំយកអាត្រង់ហ្នឹងដូរត្រង់ហ្នឹងឲ្យយើងកាន់តែរត់តែចេះចេះរត់តែចេះព្រោះតែយើងធ្វើល្ងង់ហ្នឹងណាញោមឲ្យកាន់តែចេះដោយសារយើងធ្វើល្ងង់ត្រង់ស្ដាប់ធម៌ហ្នឹងមកវិញខ្ញុំចេះហើយខ្ញុំខំអោនំតូនដើម្បីស្ដាប់ទៀតយកកាន់តែចេះថែមឡើងណាញោមណាតើអាហ្នឹងញាតញោមយល់ទាំងអស់គ្នាណាញោមណាមានអីពិបាកយល់មកក្រែហ្នឹងហ្នឹងហើយប៉ុន្តែញោមកុំភ្លេចណាចាស់ហើយញោមអើយចិត្តចូលឆ្នាំហើយចិត្តដល់មួយឆ្នាំទៀតហើយណាញោមតាញោម77ចូលមក78បាទញោម8គត់ចូលមក81បាទអញ្ចឹងកុំអាលអណាញោមតាភ័យទៅអអដល់គេស្ទាវទេគេស្ទាវមក17បាន18អអម៉ែខ្ញុំស្លៀកខោអូវត្រូវបាត់ម៉ែអើកូនស្រីកណ្ដាម៉ែអើម៉ែញោមមកខ្ញុំម៉ែឆ្នាំមុនអត់សូវអាមុំឆ្នាំនេះអាមុំខ្ញុំពាក់មើលម៉ែមើលស្អាតអត់ម៉ែចឹងអត់ញោមស្មាជាថាទៅមិនត្រូវមិនត្រូវអត់ទៅប៉ុន្តែស្ទៀវវាសบายចិត្តណាស់បានចូលឆ្នាំព្រោះវាពេញកលាស់ហើយនឹងពេញក្រមុំអើវាពេញកលាស់ពេញក្រមុំគេសบายតែញោមឯងអត់ផ្លូវសบายទេញោមបានផ្លូវអីកាលឆ្នាំមុនដើររួចឆ្នាំនេះដើរលែចង់រួចហើយមានកន្លែងណាត្រូវសบายចឹងខំដែរណាញោមណាណាញោមណាបានហើយទៅទៀតជាប់មាត់ទៀតឡើយនឹងចប់ហើយ